ស្រីស្អាតទន់ភ្លន់អ្នកស្រីណាបង្ហាញមុខមាត់មនុស្សសំខាន់ទេដឹងតារាស្រីមានសម្រស់ស្រស់ស្អាតសុភាពរៀបសារទន់ភ្លន់អ្នកស្រីណាដែលមិនសូវមានព័ត៌មានតាក់ទងនឹងរឿងស្នេហាថ្មីថ្មីបានត្រូវបានគេឃើញលេចចេញនៅរូបភាពស្និទ្ធស្នាលជាមួយបុរសម្នាក់ដែលនាំឲ្យមានការចោទសួរថាតើបុរសនោះគឺជាមនុស្សពិសេសរបស់នាងឬយ៉ាងណាតម្រុយនេះបានលេចចេញតាមរយៈការបង្ហោះរូបភាពមួយសន្លឹកបង្ហោះដោយសកុននីសាស្រីណាដែលគេដឹងថាមានការរាប់អានជាមួយនីសាស្និទ្ធស្នាលដោយបងប្អូននោះក៏មានវត្តមានក្នុងនោះជាមួយស្វាមីភរិយាតារាចម្រៀងហងមាសនេះដែរចំណែកគូកត់សម្គាល់ថែមទៀតក្នុងនោះស្រីណាបានឈរជិតជាមួយនឹងបុរសវ័យកណ្ដាលម្នាក់ក្នុងស្ថានភាពស្និទ្ធស្នាលទើបធ្វើឲ្យមានការសង្ស័យសំនឹងតារាស្រីរូបនេះមិនធ្លាប់មានដំណឹងស្នេហាពីមុនមកផងយ៉ាងណាក្ដីជុំវិញបញ្ហានេះពិធីការនីទូទួអាស៊ីអាគ្នេយ៍បានបកស្រាយថាអ្វីៗមិនដូចការគិតរបស់បងប្អូននោះទេនារីស្រកសកុមបញ្ជាក់ថាបុរសក្នុងរូបដែលឈរជិតនោះមិនមានទំនាក់ទំនងអ្វីពិសេសជាមួយនាងទេគាត់គ្រាន់តែជាមិត្តភក្តិរបស់ប្តីបងសកុននីសាតែប៉ុណ្ណោះមកទល់ពេលនេះអ្នកស្រីណាមានវ័យ28ឆ្នាំហើយហើយក៏ជាវ័យមួយដែលនាងគិតថាគួរតែដល់ពេលគិតគូរនៅលើរឿងគូជីវិតព្រោះមិនចង់ឲ្យមានពេលវេលាអូសបន្លាយទៀតយ៉ាងណាក៏ដោយជាមួយនឹងការបញ្ជាក់ចំពោះរូបភាពខាងលើស្រីណាបានបង្ហាញថាមកទល់នឹងពេលនេះកញ្ញាមិនទាន់រកឃើញអ្នកពិសេសណាមួយຕົកបណ្ដាទៅណាមកណានោះទេក្រៅពីមនុស្សរាប់អានគ្នាក្នុងសង្គមសិល្បៈតែប៉ុណ្ណោះនិយាយបែបនេះមិនមានន័យថាកញ្ញាមិនមានអ្នកស្រឡាញ់នោះទេតែការពិតគឺមានច្រើនក្នុងនោះមានទាំងអ្នកនៅក្នុងស្រុកនិងអ្នកក្រៅស្រុកផងដែរដូច្នេះហើយសប្តាហ៍ថ្ងៃនាងកំពុងតែពិចារណាទៅលើការជ្រើសរើសដៃគូជីវិតនេះប៉ុន្តែនាងថាមិនមែនពិចារណាលើបុរសណាម្នាក់ក្នុងចំណោមនោះទេគឺនាងពិចារណាពីខ្លួនឯងថាតើគួរបើកចិត្តទទួលការមានសម្បត្តិភាពស្នេហាឬនៅទោះជាយ៉ាងណាក្តីសេណាបានបញ្ជាក់បន្ថែមថាអ្វីៗក៏មិនទំនងអូនអនឡាញពេលយូរតទៅទៀតដែរកំពុងតែគិតគូរហើយប្រហែលមិនយូរទេ